បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនបាទជាប្រិយមិត្តរបស់បាទ Channel YouTube ខ្ញុំបាទបាទខ្មែរហ្វៃដែលជា Channel ដែលធ្លាប់តែផ្សព្វផ្សាយតាក់ទងជាមួយនឹងបណ្ដាគុណខ្មែរប៉ុន្តែថ្ងៃនេះខ្ញុំសូមលើកប្រធានបទតាក់ទងជាមួយនឹងបាទសង្គមបច្ចុប្បន្នក៏ដូចជាបាទចែករំលែកខ្លះៗតាក់ទងចំណេះដឹងបាទការរស់នៅបច្ចុប្បន្ននេះទៅកាន់បងប្អូនបាទ បងប្អូនថ្ងៃនេះត្រូវនៅថ្ងៃទី13បាទខែវិច្ឆិកាឆ្នាំ2025ហើយក៏ជាថ្ងៃដែលពួកយើងកំពុងតែមានបាទអារម្មណ៍មួយថាមិនសប្បាយចិត្តទាល់តែសោះដោយសារតែមានការឈ្លានពានម្ដងហើយម្ដងទៀតពីសំណាក់បាទប្រទេសជិតខាងដែលមានចិត្តខូខើបាទចង់បានបាទទឹកដីក៏ដូចជាទ្រព្យសម្បត្តិរបស់បាទប្រទេសយើងផ្ទាល់តែម្ដងបងប្អូនបាទនោះគឺប្រទេសសៀមបងប្អូនដែលស្គាល់ថាជាប្រទេសថៃកាលពីម្សិលមិញបាទវេលាម៉ោងប្រហាក់ប្រហែលជា4ជាងបាទចូល5ល្ងាចត្រូវនៅថ្ងៃទី12ខែតុលាឆ្នាំ2025បាទពួកយើងបានដឹងព័ត៌មានមួយបាទដែលឈឺចាប់បំផុតនោះគឺបានអឺខាងទាហានព្រៃសៀមបាទចៅសៀមយើងនិយាយថាចៅចោះព្រោះវាអត់មានអាតម្លាភាពឬក៏ក្រមសីលធម៌ចំពោះយើងទេគឺលួចបាញ់បាទរះមកបាទជំរុំបាទទាហានរបស់ខ្មែរយើងហើយក៏ត្រូវជន់បាទស៊ីវិលឬក៏ប្រជាជនដែលស្លូតត្រង់មិនបានដឹងអីមិនបានព្រៀងទុកមានការរងរបួសបាទក៏ដូចជាមានការបាត់បង់ជីវិតម្នាក់ផងដែរការរងរបួសនោះដូចជា3 4នាក់ដែរបងប្អូនបាទអញ្ចឹងបងប្អូនទាំងអស់ក៏ដូចជាទាំងខ្ញុំបាទគឺចូលរួមបាទសោកស្ដាយចំពោះអ្នកដែលបាត់បង់ជីវិតក៏ចូលរួមបាទអាណិតអាសូរដល់អ្នកដែលរងរបួសបាទព្រោះសុទ្ធសឹងតែឈាមខ្មែរឈាមតែមួយបាទទោះបីពួកយើងមិនមែនជាបងប្អូនសាច់បង្កើតមែនប៉ុន្តែសុទ្ធសឹងតែជាបងប្អូនបាទរួមឈាមបាទរួមជាតិទាំងអស់គ្នាបងប្អូនសុទ្ធសឹងតែឈឺចាប់នៅបាទទង្វើដ៏ឃោរឃៅមួយនេះបងប្អូនឥឡូវខ្ញុំសូមនិយាយអំពីព័ត៌មានខ្លះៗតាក់ទងជាមួយនឹងបាទការកាត់ឡើងពីអឺម្សិលមិញរហូតដល់ថ្ងៃនេះហើយយើងត្រូវធ្វើអីខ្លះបាទចំពោះបាទពួកយើងទាំងអស់គ្នាឬក៏ share ព័ត៌មានឬក៏ចែករំលែកទៅកាន់បងប្អូនយើងដទៃទៀតដែលគាត់ជាអ្នកលេងបណ្ដាញសង្គមដូចគ្នាបាទដូចខ្ញុំបាទដូចបងប្អូនឬក៏ដូចបងប្អូនដទៃទៀតអីចឹងទៅយើងគួរណាតែលេង Facebook ឲ្យយ៉ាងម៉េចឲ្យទៅតែត្រូវហើយយើងធ្វើម៉េចបានចែករំលែកទៅព័ត៌មានអត់ចេះខុសបងប្អូនបាទ ចំពោះការចែករំលែកព័ត៌មានខ្ញុំសូមសំណូមពរទៅកាន់បងប្អូនបាទមើលប្រភពឲ្យច្បាស់បាទប្រភពឲ្យច្បាស់តាក់ទងជាមួយនឹងថ្ងៃខែតាក់ទងជាមួយនឹងពេលវេលាបាទអ្វីដែលដំបូងបំផុតគឺពេលវេលាបាទព្រោះព័ត៌មានខ្លះអឺគាត់ផុសយូរហើយប៉ុន្តែគាត់យកមកអឺយកមកយកមក share សារថ្មីឬក៏យកមកមកផុសបដិតសារថ្មីវាធ្វើឲ្យមានការយល់ច្រឡំចំពោះព័ត៌មាននោះដែរជាក់ស្ដែងដូចជាបាទវីដេអូបាទដូចជាខ្លឹមសារបាទដូចជារូបភាពផ្សេងផ្សេងមានបងប្អូនខ្លះឬក៏បុគ្គលមួយចំនួនដែលមិនមានការគិតច្បាស់លាស់ក្នុងការសម្រេចចិត្តធ្វើរឿងល្អបាទសុកចិត្តធ្វើរឿងអាក្រក់ឬក៏រឿងខុសដើម្បីផលប្រយោជន៍ខ្លួនឯងបាទបងប្អូនដូចជាការបាទឆ្លៀតឱកាសពេលដែលមានអាសន្នអន់ក្របាទកំពុងតែជួបប្រទះបាទទុកសោកលំបាកប្រជាជនកំពុងតែឈឺចាប់កំពុងតែបាទអាណិតអាសូរដល់អ្នកដែលកំពុងរងគ្រោះប្រទេសជាតិកំពុងតែដោះស្រាយសម័យកាលដ៏ស្មុគស្មាញបែរទៅជាចេញព័ត៌មានអីមក fake ដើម្បីឲ្យទស្សនិកជនអ្នកតាមដានហ្នឹងគាត់តាមមើលគាត់ view ទៅដើម្បីគេចំណេញដើម្បីបាន follow បាន subscribe បានបាទ view បានបាទរកលុយពីបាទបណ្ដាញសង្គមនឹងអញ្ចឹងទៅបាទហ្នឹងគឺជាបុគ្គលមួយចំនួនអញ្ចឹងបងប្អូនបើសិនជាមើលប្រភពមិនច្បាស់ទេខ្ញុំសូមលើកទឹកចិត្តបងប្អូនកុំ share កុំមើលកុំកុំបាទយកជាផ្លូវការអីបាទបងប្អូនអាចប្លុកចោលហ្មងទៅបើសិនជាព័ត៌មានហ្នឹងមិនច្បាស់ហើយបើសិនជាព័ត៌មានហ្នឹងមានបាទហេតុផលត្រឹមត្រូវមានពេលវេលាត្រឹមត្រូវហើយយើងចូលមើល page ទៅថាគួរឲ្យទុកចិត្តបានមាន follow មានស្ថាប័នត្រឹមត្រូវ OK បងប្អូនអាចបាទយកជាផ្លូវការបងប្អូនអាចចែករំលែកបន្តចុះដូចជាស្ថាប័នធំធំដូចជាអ្នកដែលគាត់ចុះទៅបាទយកព័ត៌មានផ្ទាល់ផ្ទាល់មានលោកពូសានវុនធឿនបាទដូចជាបាទលោកពូដើមអំពិល DAP New បាទសយសុភាពហ្នឹងក៏ដូចជាមានព័ត៌មានច្រើនច្រើនទៀតដូចជាហងមាស TV អីហ្នឹងសិតសឹងតែជាព័ត៌មានដែលគេច្បាស់លាស់អញ្ចឹងបងប្អូនអាច share ពីខាងព័ត៌មានទាំងអស់ហ្នឹងបានណាដូចជាបងប្រុសតាំងកំលេងអីដែលគាត់អាសាចុះទៅដល់ផ្ទាល់ផ្ទាល់អីណាបងប្អូនអាចបាទយកព័ត៌មានគាត់មកប្រើប្រាស់បានឬក៏ចែករំលែកបានឥឡូវខ្ញុំនិយាយអំពីការចែករំលែកព័ត៌មានបានខ្លះខ្លះចែកជូនបងប្អូនឥឡូវខ្ញុំនិយាយអំពីបុគ្គលអគតិមួយចំនួនដែលចូលចិត្តកេងចំណេញពេលដែលប្រទេសជាតិកំពុងតែមានបញ្ហាជួបប្រទេសបែបនេះដូចជាតារាមួយចំនួនបងប្អូនបាទតារាមួយចំនួនគាត់មិនដឹងថាគាត់គិតអីទេបាទពេលប្រទេសជាតិកំពុងតែមានបញ្ហាកំពុងតែជួបទុក្ខលំបាកគាត់ចេញមុខចេញវីដេអូចេញបាទបទចម្រៀងឬក៏ចេញ MV ចំថ្ងៃដែលគេកំពុងតែពិបាកហើយដឹងហើយម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតដឹងថាការចេញបទចម្រៀងនឹងមកគឺមានអ្នកជេរមានអ្នក វែកញែកច្រើនប៉ុន្តែគាត់នៅតែចេញខ្ញុំអត់យល់អត់យល់ចំណុចហ្នឹងដែរបងប្អូនបាទអឺបងប្អូនណាដែលគាត់ដឹងអំពីព័ត៌មាននេះច្បាស់ឬក៏អាចវិភាគច្បាស់បងប្អូនជួយ comment តិចមើលថាគាត់ចង់បានអីមកវិញបាទចង់បានចំណាប់អារម្មណ៍ឬក៏ចង់ផ្សព្វផ្សាយពីខ្លួនឯងថាខ្លួនឯងបាទមិនមានបញ្ហាអីទេទូប្រទេសជាតិមិនក៏ខ្លួនឯងនៅតែអាចធ្វើបត់បានចេញបត់បានឬក៏យ៉ាងម៉េចឬក៏ដឹងថាពេលដែលមានបញ្ហាអញ្ចឹងចេញបត់មកគេជេរគេដៀលហើយឡើងមកយូរទៅចេញចាំប្រពឱកាសចេញពេលហ្នឹងឬក៏យ៉ាងម៉េចតែសម្រាប់ខ្ញុំខ្ញុំគិតថាធ្វើអញ្ចឹងមិនត្រូវទេបាទពេលខ្លះគាត់មិនទៅអន់អីបងប្អូនដូចអឺតារាចម្រៀងឈ្មោះអិនចនអីដែលគាត់កូនប្រុសរបស់លោកពូព្រាបសវត្តអីភាគច្រើនគាត់ចេញបទចម្រៀងចំតែអាពេលថ្ងៃដែរគេមានបញ្ហាប្រទេសជាតិមានបញ្ហាបាទប្រហែលដង4 3 4ដងហើយបងប្អូនបាទម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតហើយឃើញគាត់ជោគជ័យបើគាត់មានពេលចេញមកគឺ view ច្រើនបាទ share ច្រើន view ច្រើន comment ក៏ច្រើនដែរគ្រាន់ថាភាគច្រើន comment ជេបាទ comment ជេដាក់បណ្ដាសាឬក៏អីចេះចុះទៅបាទសម្រាប់ខ្ញុំបាទខ្ញុំគិតថាចំណុចនេះខ្ញុំចង់រិះគន់ទៅគាត់ដែរបាទគួរណាតែយើងយកអ្វីយកមកមកមកជំនួសអាអាផុសបែបហ្នឹងវិញបាទដូចជាបាទ share ព័ត៌មានឬក៏ចាញ់ម្លែកព័ត៌មានបើគាត់ចេះអង់គ្លេសគាត់និយាយផុសទៅកាន់បរទេសទៅបាទថាប្រទេសជាតិកំពុងតែមានបញ្ហាជួបវិបត្តិអីចេះចេះបាទការឈ្លានពានពីសំណាក់ខាងនេះខាងនេះទៅពេលខ្លះយើងក៏ជាចំណែកចលករមួយដែរបាទខុសពីវណ្ណាខុសពីជីវិតខុសពីបាទលោកពុករបស់គាត់ខុសពីបងប្រុសរបស់គាត់គេចេះឈឺឆ្អាលប្រទេសជាតិប៉ុន្តែគាត់នឹងមួយដូចប្លែកមិនដឹងថាដូចលោកពូព្រះសវត្តអីគាត់បាននិយាយណែនាំកូនឬក៏អត់ឬក៏យ៉ាងម៉េចទេប៉ុន្តែឃើញថាទង្វើរបស់ឪពុកនិងបងប្រុសគឺបងប្អូនគាត់នឹងរៀងខុសៗគ្នាតែម្ដងបងប្អូនបាទអញ្ចឹងខ្ញុំសំណូមពរបងប្អូនថាមិនបាច់ជេរគាត់ទេបាទបើសិនជាឃើញគាត់មកអញ្ចឹងបងប្អូន delete ចោលឬក៏ block ចោលទៅបាទមិនបាច់ទៅខ្វាយខ្វល់ជេរគាត់ទេយើងទុកពេលវេលាសម្រាប់បាទតាមដានព័ត៌មានបាទប្រទេសជាតិយើងវិញល្អជាងបាទវីដេអូហ្នឹងខ្ញុំក៏សូមបញ្ចប់ទៅនឹងដែរបងប្អូនព្រោះការចែករំលែករបស់ខ្ញុំហ្នឹងវាសុទ្ធសឹងតែជាចំណេះដឹងតិចតួចបំផុតมันមានបាទអីឲ្យឲ្យធំដុំទេបាទតកតងជាមួយនឹងការបាទមើលព័ត៌មានតកតងជាមួយនឹងបាទការមើល page អីហ្នឹងបងប្អូនអាចស្វែងយល់បន្ថែមបន្តិចបន្តិចម្ដងបងប្អូននឹងអាចយល់ពេលដែលបងប្អូនឃើញព័ត៌មានអីចេញមកបងប្អូនដឹងអាហ្នឹងពិតឬក៏ fake បាទថ្ងៃក្រោយបាទអញ្ចឹងសូមអរគុណសូមគោរពលាបងប្អូនបាទ។